Thank you.
ពីនេះមានទឹកប្រាក់ចំណុចគួនលៀនដងអញ្ចឹងទេសូមប្រសិទ្ធិពរថ្វាយពុទ្ធិនៅប្រអប់វិធានគណៈកម្មការប្រសិទ្ធិមានបុគ្គលិកសិទ្ធិចំណុចជើងវត្តពោធិ៍ឆ្លារីជាមកផងតំណល់បានជួបនៅសេចក្តីសុខសេចក្តីចម្រើនគុណបកាយគុណតពតម្លៃបួនបកាយយកសូមឲ្យមានអាយុយឺនយូរវណ្ណាសូមឲ្យមានពរសម្បត្តិសុខសុខសុខចិត្តបលាសសូមឲ្យមានកម្លាំង
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.